្នុងមួយឆ្នាំប្រទេសបារាំងរាប់ឃើញមានអ្នកជំងឺកើតគ្រោះថ្នាក់សរសៃឈាមក្នុងខួរក្បាលប្រមាណ 150,000 ករណីពលគឺរាល់4នាទីម្ដងមានមនុស្សម្នាក់ធ្លាក់ខ្លួនឈឺជំងឺដ៏គួរឲ្យខ្លាចនោះគ្រោះថ្នាក់សរសៃឈាមក្នុងខួរក្បាលដែលហៅកាត់ជាភាសាបារាំងថា AVC ឬ Stroke ជាភាសាអង់គ្លេសគឺជាអាការៈជំងឺដែលសរសៃឈាមអាក់ទែររបស់ខួរក្បាលគ្មានឈាមហូរទៅដល់ជួនបណ្ដាលមកពីសរសៃឈាមនោះដាច់ហូរឈាមជួនដោយសារតែសរសៃឈាមត្រូវកកស្ទះ AVC ឬ Stroke ដោយការកកស្ទះដោយដុំកំណកឈាមគឺជាករណីដែលគេជួបប្រទះញឹកញាប់ជាងគេនៅពេលសរសៃអាក់ទែរខួរក្បាលស្ទះលែងមានហើយចរន្តឈាមហូរទៅកាន់បណ្ដាញសរសៃតូចៗទាំងឡាយរបស់ខួរក្បាលនិងលែងមានឈាមសម្រាប់ចិញ្ចឹមសរសៃឈាមខួរក្បាលប្រព័ន្ធប្រសាទត្រូវរងទុក្ខវេទនាហើយបើគ្មានការព្យាបាលទាន់ពេលវេលាទេនោះកោសិកានៃប្រព័ន្ធប្រសាទខួរក្បាលផ្នែកដែលគ្មានឈាមទៅដល់ត្រូវចុះខ្សោយខ្សោះហើយស្វិតនឹងឈានទៅស្ងប់តែម្ដងហេតុដូច្នេះហើយបានជាគេនិយាយអំពីពេលវេលាសង្គ្រោះអ្នកជំងឺមានគ្រោះថ្នាក់សរសៃឈាមខួរក្បាលដោយគិតជានាទីពី1នាទីទៅ1នាទីជំងឺធ្លាក់ធ្ងន់ធ្ងរខុសគ្នាឆ្ងាយណាស់ពាក្យស្លោកបុរាណថាពេលវេលាជាមាសប្រាក់តែក្នុងករណីមានគ្រោះថ្នាក់សរសៃឈាមខួរក្បាលពេលវេលាគឺជាចំនួនកោសិកាសរសៃប្រសាទនៅពេលខ្វះអុកស៊ីហ្សែនគ្មានឈាមហូរទៅចិញ្ចឹម1នាទីខួរក្បាលត្រូវបាត់បង់កោសិកាសរសៃប្រសាទអស់ចំនួនជាង2លានអីចឹងហើយបានជាគ្រូពេទ្យតែងតែផ្ដល់អនុសាសន៍ឲ្យអ្នកជំងឺនិងអ្នកនៅជុំវិញខ្លួនចេះស្គាល់អំពីអាការៈជំងឺគ្រោះថ្នាក់សរសៃឈាមខួរក្បាលនិងបញ្ជូនអ្នកជំងឺមកមន្ទីរពេទ្យឲ្យបានឆាប់រហ័សជាទីបំផុតតាមដែលអាចធ្វើទៅបាននិងកាន់តែប្រសើរបំផុតនោះគឺឲ្យបានក្នុងអំឡុងពេល4ម៉ោងកន្លះដំបូងយ៉ាងយូរតើអាការៈសញ្ញាសម្គាល់ជំងឺគ្រោះថ្នាក់សរសៃឈាមខួរក្បាលមានយ៉ាងដូចម្ដេចខ្លះរោគសញ្ញាទី1អាចជាអាការៈចុះខ្សោយបាត់បង់កម្លាំងនៅដៃនៅជើងនៅមុខនិងទាំង3ក្នុងពេលតែម្ដងជាមួយគ្នាអ្នកជំងឺមានអារម្មណ៍ថាស្ពឹកបាត់បង់ភាពរងរំញោចគឺជាសញ្ញារោគទី2ឯសញ្ញាទី3គឺការនិយាយស្ដីពិបាកយល់ហើយចុងក្រោយគឺមានបញ្ហាភ្នែកស្រវាំងមើលមិនច្បាស់ជួនកាលអ្នកជំងឺអាចមានអាការៈសញ្ញារោគផ្សេងទៀតដូចជាវិលមុខឃ្លីងឃ្លោងឈឺក្បាលយ៉ាងខ្លាំងក្នុង9ករណីលើ10ជំងឺនេះស្ដែងឡើងក្នុងរយៈពេលដ៏ខ្លីពី2ទៅ3នាទីតែប៉ុណ្ណោះដូច្នេះត្រូវរស់រាន់ធ្វើរោគវិនិច្ឆ័យឲ្យបានលឿនដើម្បីឆាប់បានបញ្ជូនទៅមន្ទីរពេទ្យយើងស្ដាប់ប្រសាសន៍របស់វេជ្ជបណ្ឌិតសុនផលនីកាគ្រូពេទ្យជំនាញប្រព័ន្ធប្រសាទពន្យល់អំពីរបៀបផ្ទៀងផ្ទាត់មើលដើម្បីដឹងថាតើអ្នកជំងឺពិតជាមានគ្រោះថ្នាក់សរសៃឈាមក្នុងខួរក្បាលមែនឬយ៉ាងណានិងយ៉ាងដូចម្ដេចសូមអញ្ជើញស្ដាប់គ្រោះថ្នាក់សរសៃឈាមខួរក្បាលនេះដែលភាសាបារាំងគេហៅថា AVC ឬក៏ភាសាអង់គ្លេស Stroke ជំងឺនេះគឺស្ដែងចេញឡើងតាមរយៈការខ្សោយឬក៏ការបាត់បង់ញៀននៃការដឹងឬក៏ការបញ្ជាផ្នែករាងកាយរបស់យើងហើយរយៈពេលនៃការដែលរោគសញ្ញានេះលេចចេញគឺខ្លីក្នុងរយៈពេលតែ2ឬក៏3នាទីទេហើយចំពោះរោគសញ្ញាគឺភាគច្រើនយើងសម្គាល់ដោយពាក្យខ្លីថា fast នឹង
ជាពាក្យអក្សរកាត់មកពីភាសាអង់គ្លេសដែល fast ហ្នឹង face មកពីថាយើងសម្គាល់ថាអ្នកជំងឺមានវិជ្ជមុខមកចំហៀងអ្នកជំងឺមានវិជ្ជមុខចំហៀងយើងសម្គាល់ឃើញពេលដែលយើងឲ្យអ្នកជំងឺញញឹមគឺយើងអត់ឃើញមានភាពស្មើគ្នារវាងខាងឆ្វេងនិងខាងស្ដាំទេយើងឃើញមាត់គាត់ទាញទៅមកចំហៀងទៀតហើយមួយទៀត a ឬក៏ arm ហ្នឹងដៃហ្នឹងមានថានៅពេលដែលយើងឲ្យគាត់លើកដៃទាំងពីរទៅមុខ90ដឺក្រេហ្នឹងពេលហ្នឹងយើងឃើញថាដៃមកចំហៀងដែលគាត់មានបញ្ហាហ្នឹងគឺធ្លាក់ឬក៏មួយទៀតវិធីមួយទៀតយើងអាចឲ្យគាត់ចាប់ដៃយើងពេលហ្នឹងយើងអាចប្រៀបធៀបបានតើកម្លាំងខាងឆ្វេងនិងខាងស្ដាំតើមួយណាខ្លាំងជាងខ្សោយជាងយើងអាចមើលដឹងតាមហ្នឹងយើងអាចសង្កេតមួយទៀតគឺ S មកពីសំអង់គ្លេស speak មានន័យថាអ្នកជំងឺគាត់បញ្ហានៅក្នុងការនិយាយយើងអាចពិសោធន៍បានដោយសារតើយើងនិយាយពាក្យមួយជា clear មួយសាមញ្ញស្រួលយល់ហើយឲ្យគាត់ថាតាមឲ្យអ្នកជំងឺថាតាមហើយបន្ទាប់មកយើងសង្កេតមើលថាតើគាត់អាចថាតាមយើងបានអត់តើគាត់អាចនិយាយទៅយើងស្ដាប់បានទេឬមួយក៏គាត់និយាយទៅគាត់ចង់និយាយតាមយើងដែរតែគាត់និយាយតាមយើងអត់កើតអត់ច្បាស់មួយទៀតគឺ times T គឺ times មានន័យថាអ្នកនៅជុំវិញខ្លួននឹងគឺមានតួនាទីរបស់គាត់សំខាន់ណាស់តាមឯកំណត់សម្គាល់ថាតើរយៈពេលដែលគាត់ចាប់ផ្ដើមរោគសញ្ញាដំបូងរហូតមកដល់ពេលដែលគាត់មកដល់ពេទ្យឬក៏នៅពេលដែលគាត់ជួបគ្រូពេទ្យហ្នឹងតើរយៈពេលប៉ុន្មាននឹងគឺយើងត្រូវធ្វើឲ្យបានលឿនជាទីបំផុតហើយជាសញ្ញាសាមញ្ញបំផុតដែលអ្នកគ្រប់គ្នាមិនមែនជាពេទ្យក៏អាចសម្គាល់បានដែរក្នុងរយៈពេលត្រឹមតែ 4-5 នាទីគឺគ្រប់គ្រាន់ហើយត្រូវជួយសង្គ្រោះនិងបញ្ជូនអ្នកជំងឺទៅមន្ទីរពេទ្យឲ្យបានឆាប់រហ័សកាន់តែឆាប់កាន់តែប្រសើរពីព្រោះការព្យាបាលអាស្រ័យទៅលើពេលវេលាខ្លាំងណាស់ដែរបើជាករណីគ្រោះថ្នាក់សរសៃឈាមក្នុងខួរក្បាលដោយការកកស្ទះដុំកំណកឈាមក្នុងសរសៃឈាមការព្យាបាលដោយចាក់ថ្នាំរំលាយឈាមមានប្រសិទ្ធភាពខ្ពស់ខ្លាំងបើមកដល់មន្ទីរពេទ្យក្នុងកំឡុងពេលមុន4ម៉ោងជាដំណឹងល្អពេលនេះសូមបីតែអ្នកជំងឺធ្ងន់ខ្លាំងដែលគ្រូពេទ្យលែងធានានឹងមិនសង្ឃឹមសោះពីមុនក៏គេអាចសង្គ្រោះបានដែរនៅប្រទេសបារាំងដែលល្បីខាងមានគ្រូពេទ្យនិងបច្ចេកវិទ្យាវេជ្ជសាស្ត្រទំនើបខ្ពស់គ្រូពេទ្យអាចសម្រេចព្យាបាលអ្នកជំងឺមានគ្រោះថ្នាក់សរសៃឈាមខួរក្បាលដោយសាកល្បងទៅចាក់ចាប់បំបែកដុំកំណកឈាមចេញពីសរសៃខួរក្បាលនៅពេលណាដែលលទ្ធផលថត MRI EHM បង្ហាញថាខួរក្បាលមានការខូចខាតតិចតួចតែប៉ុណ្ណោះបើតាមសមត្ថកម្មពីមុនបើខួរក្បាលខូចខាតធំខ្លាំងជ្រុលរួចទៅហើយគេមិនអាចទៅបាញ់ថ្នាំបញ្ចូលទៅក្នុងសរសៃឈាមដែលស្ទះនោះបានទៀតទេនិយាយឲ្យស្រួលស្ដាប់ទៅគឺគេចាត់ទុកថាជាលិកាខួរក្បាលបើស្វិតស្លាប់ហើយគឺស្លាប់រហូតគ្មានសង្ឃឹមនឹងអាចស្ដារឲ្យប្រសើរឡើងបានវិញនោះទេក៏ប៉ុន្តែបច្ចុប្បន្នកោសិកាខួរក្បាលកោសិកាប្រព័ន្ធប្រសាទដែលគេគិតថាងាប់បាត់ទៅហើយនោះមិនប្រកាសជាស្លាប់ដោយមែនទែនឡើយនេះគឺជាសេចក្តីសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យជំនាញប្រព័ន្ធប្រសាទនិងថតឆ្លោះប្រព័ន្ធប្រសាទនៅមន្ទីរពេទ្យមុំពើលីយេប្រទេសបារាំងនៅក្នុងការសិក្សារបស់ពួកគេសេចក្តីសន្និដ្ឋានដែលរកឃើញឆ្នាំថ្មីនោះបានផ្ដល់ក្តីសង្ឃឹមយ៉ាងធំធេងដល់អ្នកជំងឺស្ត្រូបឬក៏អ្នកជំងឺ AVC កម្រិតធ្ងន់ដែលមិនអាចជាត្រឡប់មករោគភាពដើមវិញបានកាលពីពេលមុនដូច្នេះបើទោះបីជាស្ថានភាពនៃជំងឺហាក់គ្មានលទ្ធភាពស្ដារបានយ៉ាងណាក៏ដោយក៏គ្រូពេទ្យនៅតែសាកល្បងទៅយកទៅប្រើថ្នាំបំបែកដុំកំណកឈាមនោះដែរសម្រាប់ពេលនេះនឹងទៅតាមការសិក្សាថ្មីដែលគេទើបរកឃើញហើយគួរឲ្យភ្ញាក់ផ្អើលមែនទែននៅពេលដែលដកដុំកំណកឈាមនោះបានហានិភ័យស្លាប់
ដោយ AVC បានធ្លាក់ចុះដល់ទៅ 20% តាមរយៈការប្រើប្រាស់ថ្នាំថ្មីដែលទើបតែនឹងរកឃើញអ្នកជំងឺម្នាក់ក្នុងចំណោម5អ្នកអាចជាត្រឡប់មកផ្ទះវិញទៀតបាននៅរយៈពេល 2-3 ខែក្រោយពីបានទទួលការព្យាបាលនិងហាត់រៀនធ្វើកាយវិការដែលបាត់បង់នៅពេលមានគ្រោះថ្នាក់នេះគឺជារបកកំហើញដ៏ជឿនលឿនបំផុតមួយនឹងដែលគេសូមអរគុណដល់ក្រុមអ្នកស្រាវជ្រាវបារាំងគឺជាថ្នាំដែលមានសមត្ថភាពទៅពង្រីកឈាមមិនឲ្យកកខ្លាយទៅជាដុំកំណកតែមិនបង្កើនគ្រោះធ្វើឲ្យដាច់សរសៃឈាមហូរចេញទេថ្នាំត្រូវឃើញថ្មីដែលត្រូវបានគេប្រើបន្ថែមពីលើការព្យាបាលតាមក្បួនវិទ្យាសាស្ត្រកំណត់បច្ចុប្បន្នទំនងជាអាចកាត់បន្ថយហានិភ័យស្លាប់បានជាង 50% និងកាត់បន្ថយគ្រោះពិការភាពដ៏ធ្ងន់ធ្ងរដោយជំងឺស្រូបឬ AVC បានចាងច្រើនទៀតផងសូមបញ្ជាក់ថា AVC ឬ Stroke គឺជាមូលហេតុទីមួយនាំឲ្យមានពិការភាពក៏ប៉ុន្តែសម្រាប់ពេលនេះថ្នាំស្ថិតនៅក្នុងការសិក្សាសាកល្បងដំណាក់កាលទី2នៅឡើយទេអ្នកស្រាវជ្រាវបារាំងនឹងបញ្ជាក់អំពីប្រសិទ្ធភាពនៃថ្នាំក្រោយពីបានទទួលលទ្ធផលសាកល្បងដំណាក់កាលទី3ដែលជាដំណាក់កាលចុងក្រោយ